មឃើញតែទៅវិញទៅប្រាប់ហ្នឹងតែម៉ែរើមឃើញទេនឹងទិញតោកណាជួក្រក្នុងផ្សារយកកងដាក់ពាក់ដាក់ឆ្វេងវិញយកកងដាក់ឆ្វេងវិញទីប៉ែផាច់តាមអំពើនេះបងនៅផ្ទះហ្នឹងអំពើទៅមកវងហ្នឹងឡើងចាំពេញសៃកោឲ្យទឹកពលមកបងមិនឲ្យពាក់ទឹកបីទេខ្ញុំឡានថាគេស្រឡាញ់យើងជាងខ្លួនគេឲ្យទឹកពលសៃកោខាងណាបានមុននេះមេគេពួននេះកូនចៅតែម៉ែយ៉ាងនេះអូនណាចាំបានតែបើដៃចូលខោជិះទៀតអឺនេះដាក់ដៃចេអើយបានហើយកំចេតាមរបស់នេះនេះអត់កោឡើងហ្មងអត់កោមីឡើងជួយអូយសាច់ឡើងខៀវបើយកប៉ុងចេញហើយយកប៉ុងទៅដាក់អូយមើលដៃគេហិចរុញពេងទៅខាងនោះបន្តិចដាក់មកមុខអើបន្តិចណាអូយមើល
ដៃទីលោកអើយហើយបងកាវិមុន3នៅសូនគេមកនឹងសិនមានក្តីសុខទៅនេះមកវិញគាត់សាងនេះមកនេះចុយកំពាក់ថាទៀតអញចុកដៃណាស់បាត់ទេចុចយ៉ាកាហមនឹងមែនបាន23នាទីចុចយ៉ាកាហមមែនណាមុនណា